រឿងផ្កាស្រពូនដែលទស្សនវដ្តីប្រចាំសប្តាហ៍កម្ពុជាបានបោះពុម្ពផ្សាយជាភាគនិទាននៅឆ្នាំ1947ហើយដែលបានត្រូវចងក្រងជាសៀវភៅប្រលោមលោកទាំងមូលនៅឆ្នាំ1949ជាប្រលោមលោកមុនដំបូងបង្អស់របស់លោកនូហាចស្នាដៃនេះបានត្រូវក្រសួងសិក្សាធិការជាតិបញ្ចូលមកក្នុងកម្មវិធីសិក្សាអក្សរសិល្ប៍ខ្មែរនៅឆ្នាំ1960សម្រាប់ថ្នាក់ទី4ទំនើបនៃមធ្យមសិក្សាសិក្សានុសិស្សវិទ្យាល័យនិងអនុវិទ្យាល័យស្គាល់រឿងផ្កាស្រពូននេះគ្រប់គ្នាគឺជាប្រលោមលោកផ្នែកមនោសញ្ចេតនាមួយដែលគូស្នេហ៍ពីររូបគឺប៊ុនធឿននិងនាងវិធាវីពុំបានជួបគ្នាដោយគោលបំណងព្រោះតែម្ដាយរបស់នាងវិធាវីមើលស្រាវពេកទៅលើសេចក្តីស្នេហារវាងយុវជនដ៏បរិសុទ្ធទាំងពីរនោះហើយចាត់ទុកបញ្ហាទ្រព្យសម្បត្តិផ្នែកសម្ភារៈថាជាបញ្ហាសំខាន់ជាងប៊ុនធឿនដែលជាសិស្សវិទ្យាល័យស៊ីសូវ៉ាត់មានចិត្តប្រតិព័ទ្ធទៅនាងវិធាវីដែលធ្លាប់រាប់អានគ្នាតាំងពីកុមារភាពមកសង្ឃឹមថាថ្ងៃណាមួយនឹងបានរួមរស់ជាមួយគ្នាជាប្តីប្រពន្ធប៉ុន្តែជាអកុសលឪពុករបស់ប៊ុនធឿនរកស៊ីខាតព្រោះលេចកប៉ៅដឹកស្រូវមួយនៅទន្លេសាបហើយក៏ធ្លាក់ខ្លួនក្រជាហេតុធ្វើឲ្យការសិក្សាបំពេញវិជ្ជារបស់ប៊ុនធឿនអាចជួបនឹងឧបសគ្គដោយដឹងរឿងនេះយាយនួនម្ដាយនាងវិធីវីរកគ្រប់កលបិចដើម្បីផ្សំផ្គុំកូនស្រីជាមួយណៃសូតវិញណៃសូតដែលជាកូនរបស់ចឹកណៃសៀនណាឈ្មោះកាណូតមួយដែលកំពុងរកស៊ីមានបានបន្ទាប់ពីយាយនួននាំនាងវិធីវីនិងណៃសូតទៅដើរលេងនៅអង្គរហើយត្រូវដើរក្រោមទឹកភៀងទៅទឹកជោគខួនញ័រចំប្រប់នៅពេលត្រូវអប់មកវិញនាងវិធាវីក៏ធ្លាក់ឈឺតែម្ដងនាងបានសរសេរសម្បុតទៅប្រាប់ប៊ុនធឿនអំពីគោលបំណងរបស់ម្ដាយនាងប៊ុនធឿនបានសុំឲ្យនាងសម្របទៅតាមម្ដាយចុះព្រោះខ្លួនគេមិនប្រាកដថានឹងរកសុភមង្គលឲ្យនាងបានដោយតូចចិត្តនិងវាសនាដ៏អាភ័ព្វរបស់នាងពេកគឺត្រូវបោះបង់គូស្នេហ៍ដើម្បីតម្រូវចិត្តម្ដាយនាងវិធាវីក៏ឈឺធ្ងន់ហើយចាកឋានបាត់ទៅប៉ុន្តែបានទុកកូនសម្បត្តិមួយផ្ដាំផ្ញើប៊ុនធឿនឲ្យខិតខំរៀនសូត្របន្តទៀតហើយរកនារីម្នាក់ទៀតធ្វើជាប្រពន្ធដោយដំណើររឿងបានបញ្ជាក់ឲ្យឃើញដូច្នេះដែររឿងផ្កាស្រពូនមិនត្រឹមតែជារឿងស្នេហាមួយដ៏កំសត់ប៉ុណ្ណោះទេប៉ុន្តែក៏ជាការឆ្លុះបញ្ចាំងនៅសង្គមខ្មែរកាលជំនាន់នោះដែរយាយនួនជាម្ដាយម្នាក់ដែលជឿថាមានតែទ្រព្យសម្បត្តិភាពថ្កុំថ្កើងនៅក្នុងសង្គមប៉ុណ្ណោះដែលអាចផ្ដល់សុភមង្គលទៅឲ្យកូនស្រីរបស់គាត់ប៊ុនធឿនក៏មិនប្រឆាំងនឹងលោកអទស្សនៈនេះដែរព្រោះអនាគតរបស់គេគ្មានការទៀងទាត់សេចក្តីស្នេហារបស់ប៊ុនធឿនទៅនាងវិធាវីមានទំហំដ៏ធំមហិមាគឺគេសុកចិត្តលះបង់ដើម្បីឲ្យគូស្នេហ៍របស់គេអាចមានជីវិតមួយដ៏សមរម្យនេះជាសេចក្តីស្នេហាមួយដ៏ពិតប្រាកដព្រោះថាកាលណាគេស្រឡាញ់មនុស្សម្នាក់គឺគេគិតរឿងនេះជាធំក៏ប៉ុន្តែទំនាស់នៅត្រង់ថាកាលណាគ្មានសេចក្តីស្នេហា
ប្តីប្រពន្ធដែលរៀបការដោយបង្ខំដោយតម្រូវទៅតាមសង្គមក៏មិនអាចរួមសុខទុក្ខគ្នាបានឬអត់ដែរតើគេអាចរស់នៅអោកអឿនជាមួយមនុស្សម្នាក់ដែលអារម្មណ៍ផ្ដោតជានិច្ចតែទៅលើមនុស្សម្នាក់ទៀតបានទេលោកនោះហាយដែលបានទទួលឥទ្ធិពលច្រើនពីរឿងបារាំង Lettre de mon mourant របស់ Alphonse Daudet និង Paul et Virginie របស់ Bernardin de Saint-Pierre ចាប់អារម្មណ៍ទៅលើរឿងកំសត់របស់មនុស្សសាមញ្ញគ្មានទីបង្អែកហើយដែលជួបនឹងវាសនាអាក្រក់នៅឆ្នាំ1948បន្ទាប់ពីជាប់សញ្ញាបត្រមធ្យមសិក្សាហើយបន្ទាប់ពីបានប្រកបមុខរបរជាចៅក្រមលោកនូហាច់បំពេញការងារជាលេខាផ្ទាល់របស់ព្រះអង្គម្ចាស់ស៊ីសុវត្ថិយុទ្ធិវង្សដែលជាអ្នកដឹកនាំដ៏សំខាន់ម្នាក់នៃគណៈបកប្រជាធិបតេយ្យនៅពេលនោះគេអាចសន្និដ្ឋានបានថានៅក្នុងរឿងផ្កាស្រពោនេះលោកនូហាចបានទទួលឥទ្ធិពលច្រើនពីប្រលោមលោកពលអេវីជីនីដែលពំបានជួបគ្នានៅទីបញ្ចប់ប៉ុន្តែនេះក៏ជាគោលបំណងរបស់លោកផងដែរព្រោះលោកចង់បង្ហាញឲ្យឃើញថាគេពំអាចប្រឆាំងនឹងសេចក្តីស្នេហាបរិសុទ្ធបានឡើយហើយបើនៅតែចចេះចាត់ទុកថាជារឿងបន្ទាប់បន្សំនោះគេអាចនឹងទទួលគ្រោះថ្នាក់និងសោកញាតកម្មមួយដ៏ធំជាពំខានសង្គមខ្មែរនៅពេលនោះកំពុងតែវិវត្តឆ្ពោះទៅរកយុគអតីតនៈសម័យទំនើបគឺបំរះខ្លួនចេញពីការគ្រប់គ្រងនិងទំនៀមទម្លាប់សក្តិភូមិយាយនួនក៏មិនមែនមានទស្សនៈបុរាណប៉ុន្មានដែរគឺគាត់ជឿទៅលើការរីកចម្រើននៃសេដ្ឋកិច្ចតាមបែបបទមូលធននិយមដូចនេះគាត់ក៏សម្របខ្លួនទៅតាមស្ថានភាពសង្គមប៉ុន្តែយាយនួនក៏ជាមនុស្សដែលគ្មានចំណូលអារម្មណ៍យល់ដឹងរាក់ជ្រៅដែររីឯប៊ុនធឿនវិញគេមានទស្សនៈមនុស្សធននិយមជាងគឺផ្ដោតតម្លៃទៅឲ្យមនុស្សច្រើនជាងជាអត្ថភាពតែម្ដងនៅក្នុងន័យនេះគេអាចនិយាយបានថាលោកនូហាចជាអ្នកនិពន្ធម្នាក់ដែលយល់អំពីបដិវេតកម្មនៃអភិក្រមរាជចម្រើននេះតាំងពីពេលនោះមកឯណោះក៏ប៉ុន្តែលោកនូហាចក៏បានលើកឡើងអំពីស្មារតីស្នេហាជាតិដែរព្រោះតាំងពីឆ្នាំ1939មកទល់ឆ្នាំ1946ខេត្តបាត់ដំបងដែលជាស្រុកកំណើតរបស់លោកឋិតនៅក្រៅមហិច្ឆតារបស់ប្រទេសថៃក្រោមរូបភាពនៃរឿងស្នេហាមួយដ៏កំសត់រឿងផ្កាស្រពូនជាកញ្ចក់ឆ្លុះបញ្ចាំងសង្គមខ្មែរនៅពេលដែលលោកទស្សនៈកំពុងប្រែប្រួលឆ្ពោះទៅរកវឌ្ឍនភាពគឺជាប្រលោមលោកមួយដែលរៀបរដាងយ៉ាងប្រធ្យាក់នៅបដិវេតកម្មមួយដ៏ចម្បងរវាងក្រិតក្រមរាជចម្រើន2គឺការរីកចម្រើនដល់ឥតអសូរនៃសេដ្ឋកិច្ចនិងគំនិតមនុស្សធម៌និយមចំពោះអ្នកទុនខ្សោយដែលមានសិទ្ធិរស់នៅដោយគេឯងដែរ